មកបងប្អូនខ្ញុំនាំមកស្គាល់ពី technique នៅក្នុងការប្រើប្រាស់ Facebook ដើម្បីឲ្យមានសុវត្ថិភាពអញ្ចឹង technique ដើម្បីឲ្យប្រើ Facebook មានសុវត្ថិភាពទី1បងប្អូនត្រូវពិនិត្យមើលទៅលើលេខទូរស័ព្ទឬក៏ mail email មិនថា Yahoo Mail ឬក៏ Gmail ទេបងប្អូនត្រូវពិនិត្យមើលតើលេខទូរស័ព្ទហ្នឹងយើងប្រើផ្ទាល់ខ្លួនឬអត់ហើយភ្ជាប់ជាមួយនឹងអត្តសញ្ញាណប័ណ្ណរបស់យើងឬអត់ទី2 mail ហ្នឹងតើយើងប្រើប្រាស់យើង activate ឬអត់ឬមួយក៏យើងគ្រាន់តែបានបង្កើតហើយអត់ដែលបានប្រើប្រាស់អត់ដែលបានលេងឬមួយក៏គេបង្កើតឲ្យអញ្ចឹងមកអញ្ចឹងទី1យើងចូលទៅកាន់ setting របស់ Facebook setting យើងមកអូខេអញ្ចឹងយើងចូលមកដល់កន្លែងនេះយើងចូល account center មកយើងអស់មកក្រោមហ្នឹងបងប្អូនចឹងយើងចុចចូលដើម្បីពិនិត្យទៀតក៏បានតែវាសូមបង្ហាញនៅលើនេះដែរ contact info នេះគឺមាន email និងលេខទូរស័ព្ទអញ្ចឹង email នេះសម្រាប់ account Facebook របស់ខ្ញុំវិញគឺ email នេះគឺខ្ញុំមានការប្រើប្រាស់ជាប្រចាំហើយ email នេះក៏យើងត្រូវការពារសុវត្ថិភាពផងដែរបងប្អូនមួយទៀតលេខនេះលេខទូរស័ព្ទយើងប្រើផ្ទាល់យើងភ្ជាប់ជាមួយនឹងអត្តសញ្ញាណប័ណ្ណ SIM របស់យើង SIM នេះគឺយើងភ្ជាប់មួយអត្តសញ្ញាណប័ណ្ណរបស់យើងទាំងពីរខ្សែនេះលេខរបស់ខ្ញុំអញ្ចឹងចំណុចនេះគឺជាចំណុចដែលសំខាន់បងប្អូនដែលប្រើប្រាស់ Facebook ប្រើប្រាស់ Facebook ពីច្រើនតែងតែរំលងហើយចំណុចខ្លីគឺមានប៉ុណ្ណឹងឯង